ចាបើកងតយកទីពោះទៀតចាឬមួយក៏កងតសម្រាកូនកៅទៀតសោះហេតុអីបានលះហេតុធ្វើនេះហើយចាំបាច់ទេធ្វើអីចាទុកវាចឹងហើយលើក្រោយពេលសម្រាមកមិនអត់ប្រប៉ាចាពេលសម្រាមកមិនងាយស្រួលមិនហត់ប្រឹងចាកូនកើតមកគីឡូប៉ុណ្ណាក៏កើតរួចដែរចាហើយចាំបាច់ដេវិញទៅអីបាច់ដេវិញទៀតទេដល់ពេលដែលយើងចង់បានកូនក្រោយទៀតតើការចែករំលែកនៅចំណេះដឹងមួយហ្នឹងត្រឹមត្រូវដែរឬទេសម្រាប់បងបងស្រីយើងចាជ្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំអ្នកគ្រូពិសិនអញ្ចឹងតកតងជាមួយនឹងសំណួររបស់គាត់ខ្ញុំសូមបកស្រាយថាតកតងជាមួយនឹងការសម្រាកូនហើយជាធម្មតាស្ត្រីនៅពេលដែលសម្រាកូនគឺមានការដាច់រហែកទៅទ្វីមាសដែលទាមទារនឹងការដេជួសជុលត្រឡប់មករោគភាពដើមវិញអញ្ចឹងតើហេតុអីបានយើងចាំបាច់ត្រូវការដេចាពីព្រោះថានៅពេលដែលយើងសម្រាកូនការដាច់រហែកនៅជញ្ជាំងទ្វីមាសក៏ដូចជាដាច់រហែកនៅតំបន់ពេរនីរបស់ស្ត្រីនេះគឺយើងត្រូវតែដេជួសជុលទី1បង្ការនៅបញ្ហាធ្លាក់ឈាមចាដោយសារតែការដាច់រហែកពីព្រោះថានៅតំបន់ទ្វីមាសស្ត្រីគឺសម្បូរសរសៃឈាមចាអញ្ចឹងនៅពេលដែលមានការដាច់រហែកប្រសិនបើអត់ធ្វើការដេជួសជុលទេវាធ្វើឲ្យឈាមនឹងគឺធ្លាក់ច្រើនចាពេលខ្លះវាអាចប៉ះពាល់រហូតដល់អាយុជីវិតរបស់ស្ត្រីព្រោះថានៅពេលដែលក្រពះឈាមហូរយូរទៅច្រើនទៅច្រើនទៅបណ្ដាលឲ្យក្រពះឈាមទៅជារាវចាអញ្ចឹងវាពិបាកក្នុងការគ្រប់គ្រងទៅលើបរិមាណឈាមនៅក្នុងខ្លួនស្ត្រីមួយវិញទៀតតកតងជាមួយនឹងសោភ័ណភាពចាអញ្ចឹងតកតងជាមួយនឹងការដេនៅពេលដែលធម្មតានេះមិនរុនគូតហើយនេះមិនធ្វើមានរុនធ្វើមានស្ត្រីអញ្ចឹងវានៅចិត្តគ្នាចាអញ្ចឹងនៅពេលដែលធ្វើកាសមានការដាច់រហែកអញ្ចឹងវាធ្វើឲ្យអានេះអារុនគូតហើយនឹងរុនធ្វើមានស្ត្រីនឹងគឺនៅចិត្តគ្នាប្រសិនបើយើងអត់ធ្វើការដេជួសជុលត្រឡប់មកវិញទេវាធ្វើឲ្យងាយចាឆ្លងរោគចាអញ្ចឹងទ្វារលិមួកគឺសម្បូរមេរោគអញ្ចឹងកាលណាយើងអដេជួសជុលវាធ្វើឲ្យមេរោគនៅទ្វារលិមួកងាយឆ្លងចូលមកក្នុងទ្វារមានស្ត្រីបដាលឲ្យទៅជាមានការបង្ករោគនៅក្នុងទ្វារមានស្ត្រីចាកាន់តែមានភាពងាយស្រួលទៀតពីព្រោះថាប្រដាប់ភេទរបស់ស្ត្រីយើងគឺពិបាកក្នុងការថែទាំប្រសិនបើយើងថែទាំឲ្យបានដិតដល់នឹងទី2ចុះទី3តកតងជាមួយនឹងដែលគាត់គាត់ថាសម្រាប់កូនលើក្រោយទៀតគង់តែកើតគង់តែលហើយដែរចាំបាច់ដេធ្វើអីចាអញ្ចឹងទី3គឺការដេទ្វារមានស្ត្រីគឺវាជួយចាជួយឲ្យសាច់ឬក៏កោសិកាសាច់ដុំនៅជញ្ជាំងទ្វារមាសហ្នឹងវារឹងមាំចាវាត្រឡប់មកចង់និយាយថាវាងាយផ្សាំខ្លួនឲ្យមករឹងមាំវិញតែបើសិនបើគាត់ទុកឲ្យលហើយហើយអត់ធ្វើការដេជួសជុលទេមើលទៅគឺវាអាក្រក់មើលចាវាអាក្រក់មើលហើយក៏វាតកតងជាមួយនឹងតំណាក់តំណងគ្រួសារតំណាក់តំណងដៃគូនៅលើក្រែងហ្នឹងក៏វាអត់សូវមានភាពលោកលឿនដែរចាអញ្ចឹងតកតងជាមួយនឹងអ្នកដែលគាត់ចាចង់យកកូនហើយយកកូនទៀតការដេទ្វារមាសគឺវាមិនមែនជាផលវិបាកក្នុងការសម្រាលកូនទៅក្រៅទៀតទេខ្ញុំយល់ឃើញអញ្ចឹងចាហើយមួយវិញទៀតតកតងជាមួយនឹងការដេគឺពេទ្យឲ្យតែមានការដាច់រហែកគឺគេដឹងតែដេហើយគឺគេអត់មានទុកឲ្យស្ត្រីនៅចំហទេចាព្រោះគេបង្ការការធ្លាក់ឈាមគេបង្ការការបង្ករោគអញ្ចឹងហើយគឺមិនមានពេទ្យណាមួយដែលយល់ស្របជាមួយស្ត្រីថាអូលោកគ្រូខ្ញុំអត់ចង់ដេគឺគេអត់ដេឲ្យយើងទេព្រោះថាគេមានបច្ចេកទេសគេមានវិជ្ជាជីវៈគេយល់ដឹងអំពីផលវិបាកថ្ងៃក្រោយចំពោះស្ត្រីដែលគាត់អាចបានធ្វើការដេទ្វារមាសហ្នឹងអញ្ចឹងសម្រាប់អ្នកដែលគាត់ចែករំលែកនៅចំណេះដឹងនេះគាត់អាចព្រមតាយល់ថានៅពេលដែលចង់និយាយថាកើតទីកន្លែងមិនបាច់ដេអាហ្នឹងគាត់យល់ត្រូវបែបលក្ខណៈត្រូវបែបរបស់គាត់ប៉ុន្តែបើតាមបែបវិទ្យាសាស្ត្រគឺអត់ទេវាជាការយល់ខុសសម្រាប់បងបងទាំងអស់គ្នាគុំយល់ឃើញអញ្ចឹងណាបងណាចាសម្រាប់ហើយធ្វើការដេទៅតែបើសិនជាបងទៅយល់ដល់ថាកូនទី2កូនទី3បងជប់យកកូនបងអាចពិភាក្សាជាមួយឆ្មបជាមួយពេទ្យថាអូបងចង់ដេឲ្យវាស្អាតបន្តិចចាអញ្ចឹងគេនឹងផ្ចិតផ្ចង់ដេឲ្យយើងព្រោះយើងជប់យកកូនទៀតហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាចាអញ្ចឹងសម្រាប់ចំណេះដឹងនេះខ្ញុំចែករំលែកប៉ុណ្ណឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយវីដេអូ